ក្រុមហ៊ុនជាតិកីឡាកម្ពុជាបានចុះឈ្មោះកូនក្រុមមួយរូបថាអាចមានសមត្ថភាពក្លាយជាកម្ពូលកីឡាករមួយរូបនាពេលអនាគត ក្រុមសេបង្កងជូវិនទូទទួលបានបីពិន្ទុបន្ថែមទៀតនៅវគ្គចែកពូលយូហ្វាឆេមប៊ីយ៉ន្សលីកក្រោយពីបានយកឈ្នះគូប្រជែងហ្វឺរិនវ៉ារ៉ូក្នុងលទ្ធផលពីទល់នឹងមួយក្រុមការសុទ្ធបញ្ចូលទីរបស់កីឡាករគ្រីស្ទីណូរ៉ូណាល់ដូនិងការតែតបញ្ចូលទីរបស់កីឡាករអាល់វ៉ារ៉ូមូរ៉ាតានៅចុងម៉ោងក្រោយពីទទួលបានជ័យជម្នះមួយនេះហើយគ្រូបង្វឹកអែនត្រីផូឡូក៏បានទម្លាយថាមូរ៉ាតាអាចមានលទ្ធភាពគ្រប់គ្រាន់
ន្ថែមទៀតប៉ុណ្ណោះប្រសិនបើគេអាចគ្រប់គ្រងស្មារតីរបស់គេបានល្អនោះគេនឹងក្លាយជាកំពូលខ្សែប្រយុទ្ធមួយរូបជាក់ជាមិនខានលោកបន្ថែមថាប្រសិនបើគេវឹកហាត់បានល្អហើយមានកាយសម្បទារឹងមាំថែមទៀតនោះគេច្បាស់ជាអាចរកបានគ្រាប់បាល់ស្ទើរតែគ្រប់ការប្រកួតជាមិនខានហើយច្បាស់ណាស់មិនមែនតែសម្រាប់ជូវិនទូសនោះទេគឺថែមទាំងអាចជាកម្លាំងស្នូលសំខាន់សម្រាប់ក្រុមជម្រើសជាតិថែមទៀតផងគួរបញ្ជាក់ដែរថាមូរ៉ាតាកំពុងតែលេងជាមួយក្រុមសេបបង្កងជូវិនទូសក្នុងនាមជាកីឡាករខ្ចីជើងពីក្រុមអាត់លេតិកូម៉ាឌ្រីតតែប៉ុណ្ណោះខណៈកុងត្រាខ្ចីជើងនឹងត្រូវផុតកំណត់នាចុងខែមិថុនាឆ្នាំ2021សម្រាប់រដូវកាលនេះខ្សែប្រយុទ្ធរូបនេះរកបាន10គ្រាប់និង AC 3លើកសម្រាប់ការបង្ហាញខ្លួនសរុបជាមួយជូវិនទូស10ប្រគួនរកបានគ្រាប់បាល់ដំបងជូនក្រុមភ្លៀមសឺជីណូដេត្រូវមិត្តរួមក្រុមមួយរូបសរសើរមិនដាច់ពីមាន់ក្រុមអ្នកមានប៉ុន FC បាសេឡូណានៅបន្តរក្សាតំណែងកំពូលតារាងនៅវគ្គចែកពូល UEFA Champions League ដដែលបន្ទាប់ពីផ្ដួលគូប្រជែងឌីណាម៉ូក្នុងលទ្ធផល 4-0 ខណៈបច្ចុប្បន្នម្ចាស់ដីខេមនូមាន12ពិន្ទុពេញសម្រាប់4ប្រកួតសរុបជ័យជំនះកាលពីយប់មិញក៏មានមួយគ្រាប់បានមកពីការរកគ្រាប់បាល់លើកដំបងរបស់កូនក្រុមសឺជីណូដេផងដែរក្រោយបង្ហាញខ្លួនបាន3ប្រកួតនៅ UEFA Champions League ជាមួយនឹងក្រុមបាសេឡូណាក្រោយការប្រកួតបានបញ្ចប់ខ្ញីចាស់ចូឌីអាល់បាក៏បានទម្លាយដែរថា Des នឹងមានអនាគតកាន់តែភ្លឺស្វាងនៅបាសេឡូណាប្រសិនបើរូបគេនៅបន្តរក្សាទម្រង់លេងល្អបែបនេះ Des គឺមកទីនេះជាមួយនឹងកម្លាំងចិត្តជាខ្លាំងហើយក៏ជួនពេលនេះ Sergio Roberto កំពុងតែមានបញ្ហារបួសផង Des អាចនឹងមានឱកាសបង្ហាញសមត្ថភាពបានកាន់តែប្រសើរថែមទៀតនេះបើតាមសម្ដីរបស់ខ្សែការពារស្លាប់ឆ្វេងប្រាប់ទៅកាន់សារព័ត៌មានក្រោយចប់ការប្រគួនលោកបន្ថែមថាខ្ញុំគិតថា Des នឹងអាចលេងនៅកម្រិតកាន់តែល្អជាងនេះហើយគេមានអនាគតដ៏ល្អជាមួយនឹងបាសេឡូណាព្រោះនៅទីនេះគឺពិតជាត្រូវការកីឡាករដែលមានអត្តចរិតនិងសមត្ថភាពដូចជារូបគេខ្លាំងណាស់គេពិតជាស័ក្តិសមបំផុតក្នុងការលេងជាកីឡាកររបស់បាសេឡូណាក្រោយលុតអ៊ីស្តង់ប៊ុលបាសាក់សេហី 4-0 ខ្ញីចាស់ផុលស្គលប្រាប់ពីដំណែងសំខាន់បំផុតរបស់ Van de Beek ក្រុមបេសាយក្រហម Manchester United រកបាន3ពិន្ទុបន្ថែមសម្រាប់វគ្គចែកពូល UEFA Champions League ក្រោយផ្ដួលក្រុមអ៊ីស្តង់ប៊ុលបាសាក់សេហីក្នុងលទ្ធផល 4-0 ដែលជួយឲ្យម្ចាស់ដី Old Trafford រក្សាដំណែងនៅកំពូលតារាងក្រុម H ដដែលក្រោយចប់ការប្រកួតអ្នកសារព័ត៌មានជាច្រើនបានចោទសួរអំពីដំណែងដ៏ស័ក្តិសមបំផុតសម្រាប់ជំនួសថ្មី Donny Van de Beek ទៅកាន់វគ្គបរិភោគ School ហើយជើងចាស់រូបនេះបានឆ្លើយតបមកវិញថាដំណែងដ៏ស័ក្តិសមបំផុតសម្រាប់កីឡាករហូឡង់គឺខ្សែបម្រើការពារឆ្លើយតបទៅកាន់អ្នកសារព័ត៌មាន Paul School និយាយថាវាគឺជាសំណួរល្អមួយខ្ញុំគិតថាដំណែងដ៏ស័ក្តិសមបំផុតសម្រាប់ Donny Van de Beek គឺជាដំណែងដែលគេលេងនៅក្នុងការប្រកួតនេះខ្ញុំគិតថាគេគឺធ្វើបានល្អខ្លាំងមែនទែនសម្រាប់តំបន់ការពារហើយខ្ញុំគិតថាគេនឹងព្យាយាមបន្ថែមទៀតដើម្បីពង្រឹងសមត្ថភាពលេងនៅតំបន់មួយនេះលោកបន្ថែមថាវាគឺមិនសំខាន់ទៅលើសមត្ថភាពនៃការលេងជាខ្សែការពាររបស់គេនោះទេតែអ្វីដែលសំខាន់គឺជាសមត្ថភាពដែលអាចផ្សារភ្ជាប់ពីកីឡាករម្នាក់ទៅខ្សែប្រយុទ្ធទៅជារឿងដែលសំខាន់បំផុតបាសេឡូណាបដូរចិត្តឈប់ចង់បានឌីផាយហើយងាកទៅផ្ដោតសំខាន់លើតារាឆ្នាំនៅព្រីមៀរលីករូបនេះជំនួសវិញយោងតាមសេចក្តីរាយការណ៍ចុងក្រោយមួយបានបង្ហាញថាក្រុមបាសេឡូណានឹងផ្ដល់អាទិភាពដល់ការចុះហត្ថលេខាលើខ្សែការពារកណ្ដាលរបស់ក្រុម Manchester City នោះគឺកីឡាករ Eric Garcia ជាជាងខ្សែប្រយុទ្ធ Memphis Depay របស់ក្រុម Lyon បន្ទាប់ពីកីឡាករ Gerard Pique បានទទួលរងរបួសនិងត្រូវសម្រាកពីទីលានរយៈពេលវែងជាក់ស្ដែងអ្នកចាត់ការក្រុមលោក Ronald Koeman ត្រូវបានគេនិយាយថាចង់វិលមកជុំគ្នាជាមួយ Memphis Depay ក្រោយពីធ្លាប់បានធ្វើការរួមជាមួយគ្នានៅក្នុងអំឡុងពេលដែលគាត់ធ្វើជាគ្រូបង្វឹករបស់ក្រុមជម្រើសជាតិហូឡង់
ប៉ុន្តែទោះជាយ៉ាងណាក្តីស្រមៃទាំងនេះត្រូវបានរលីបាត់បង់ទៅវិញក្រោយក្រុមបាសេឡូណាបានដកខ្លួនចេញពីកិច្ចព្រមព្រៀងមួយនេះនៅនាទីចុងក្រោយ ប៉ុន្តែយោងតាមរបាយការណ៍ថ្មីចុងក្រោយមួយបានបង្ហាញថាដោយសារតែវិបត្តិហិរញ្ញវត្ថុបានបង្ខំចិត្តឲ្យក្រុមបាសេឡូណាងាកត្រួតកីឡាករកាស៊ីវិញបន្ទាប់ពីបាត់បង់ខ្សែការពារជារ៉ាត់ពីកើដោយសារបញ្ហារបួសជង្គង់ធ្ងន់ធ្ងរគូបញ្ជាក់ផងដែរថាជារ៉ាត់ពីកើត្រូវបានគេកំណត់ថានឹងត្រូវនៅក្រៅទីលានរយៈពេលជាច្រើនខែដែលតម្រូវឲ្យក្រុមរបស់លោករ៉ូណាល់ខូម៉ែនចាំបាច់ស្វែងរកជម្រើសថ្មីមកជំនួសហើយត្រូ
រ៉ូនីបង្ហើបឈ្មោះកីឡាករល្អបំផុតម្នាក់ដែលខ្លួនធ្លាប់បានលេងជាមួយនៅ Manchester United ប៉ុន្តែមិនមែនជា Ronaldo ខ្សែប្រយុទ្ធវ៉ែនរ៉ូនីបានជ្រើសរើសយកផលស្គាល់ថាជាកីឡាករល្អបំផុតម្នាក់ដែលខ្លួនធ្លាប់បានលេងជាមួយនៅឯក្រុមបេសិកក្រហមមែនឆេស្ទ័រយូណៃតេដហើយថែមទាំងបានបញ្ជាក់ទៀតថាគាត់បានរៀនសូត្រជាច្រើនពីវីរៈបុរសបាល់ទាត់សញ្ជាតិអង់គ្លេសរូបនេះ ជាស្ដែងរ៉ូនីបានចំណាយពេលដើម្បីឆ្នាំនៅក្នុងទឹកដីអូលត្រាហ្វឺនហើយថែមទាំងបានចាប់ដៃគូលេងជាមួយកីឡាករឆ្នាំជាច្រើនរូបផងដែរនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបនេះរួមទាំងការឈ្នះពានរង្វាន់ធំៗជាច្រើនដូចជា Premier League ចំនួន 5 លើកពានរង្វាន់ Champions League Europa League និងFA Cup ផងដែរហើយយ៉ាងណាមិញបើទោះបីជាគណៈពេលនោះមានវត្តមានរបស់ខ្សែប្រយុទ្ធ ក្រុមដែលគាត់មិនធ្លាប់មានពីមុនមកមិនតែប៉ុណ្ណោះដោយត្រូវបានគេសាកសួរអំពីមិត្តរួមក្រុមល្អបំផុតនៅក្នុងក្រុមមែនឆេស្ទ័រយូណៃតេដកីឡាករនឹងជាគ្រូបង្វឹកបច្ចុប្បន្នរបស់ក្រុមរ៉ាប៊ីស៊ីធីរូបនេះបានឆ្លើយតបទៅកាន់គេហទំព័រមែនឆេស្ទ័រយូណៃតេដវិញថាខ្ញុំគិតថាគឺផលស្គាល់ប៉ុន្តែវាច្បាស់ណាស់ថារ៉ូណាល់ដូនិងមេស៊ីគឺជាកីឡាករដ៏ឆ្នើមបំផុតពីររូបលោកបន្តទៀតថាប៉ុន្តែខ្ញុំគ្
លឿនទេតែវាច្បាស់ណាស់គ្មានកីឡាករណាម្នាក់អាចចូលទៅជិតគាត់បានទេ